សូមជម្រាបសួរទស្សនិកជនដែលកំពុងតាមដានកម្មវិធីផ្សាយទូរទស្សន៍អនឡាញគ.ជ.ប ជាទីគោរពព័ត៌មានថ្ងៃនេះគឺជុំវិញពិធីសម្ដែងសម្ណារបស់ឯកឧត្តមសឹកប៊ុនហុកប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតជាមួយមន្ត្រីលេខាធិការដ្ឋានរៀបចំការបោះឆ្នោតខេត្តតាកែវដោយនៅក្នុងពិធីនោះឯកឧត្តមប្រធានបានមានប្រសាសន៍ថាគំនិតខ្ញុំគិតល្អវាសនាស្រុកទេខ្ញុំក៏ល្អដែរសូមតាមដានសេចក្តីរាយការណ៍ពីលោកយឿនវណ្ណេតខេត្តតាកែវជាខេត្តចុងក្រោយនៅយុទ្ធនាការចុះតាមបណ្ដាខេត្តរបស់ឯកឧត្តមស៊ីប៊ុនហុកប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដើម្បីពង្រឹងកោសិកានៃការបោះឆ្នោតនៅតាមបណ្ដាលេខាធិការដ្ឋាននៃរាជធានីខេត្តរៀបចំការបោះឆ្នោតទាំង25នៅក្នុងពិធីសម្ណែសម្ណាជាមួយនឹងលេខាធិការដ្ឋានរៀបចំការបោះឆ្នោតខេត្តតាកែវនៅអគារលេខាធិការដ្ឋានរៀបចំការបោះឆ្នោតខេត្តដែលមានទីតាំងស្ថិតនៅភូមិឡូរីឃុំរកាក្នុងក្រុងដូនកែវនាថ្ងៃទី7ខែកញ្ញាឆ្នាំ2020លោកស្រីហែមបញ្ញាប្រធានលេខាធិការដ្ឋានរៀបចំការបោះឆ្នោតខេត្តបានមានប្រសាសន៍ថាខេត្តតាកែវមានប្រជាពលរដ្ឋសរុបចំនួន 1,26,201 នាក់ប្រជាពលរដ្ឋដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតមានចំនួន605,059នាក់ប្រជាពលរដ្ឋដែលត្រូវលុបចេញពីបញ្ជីបោះឆ្នោតមានចំនួន5,816នាក់ផែនការចុះឈ្មោះបោះឆ្នោតមានចំនួន16,412នាក់ហើយលេខាធិការដ្ឋានរៀបចំការបោះឆ្នោតខេត្តបានបង្កើតការិយាល័យបោះឆ្នោតថ្មីចំនួន5ការិយាល័យសរុបមានចំនួន1,561ការិយាល័យនៅថ្ងៃទី7ខែកញ្ញាលេខាធិការដ្ឋានរៀបចំការបោះឆ្នោតខេត្តបានធ្វើការបិទផ្សាយសេចក្តីជូនដំណឹងដល់បេក្ខជនបេក្ខនារីដែលបានចូលការសម្រាំងពាក្យក្រុមចុះឈ្មោះបោះឆ្នោតនិងត្រៀមមើលប្រឡងគយសមនិងធ្វើតេស្តកុំព្យូទ័រនៅតាមមណ្ឌលប្រមូលផ្ដុំក្រុងស្រុកទាំង10ដើម្បីត្រៀមប្រឡងនៅថ្ងៃទី10ខែកញ្ញាឆ្នាំ2020លេខាធិការដ្ឋានរៀបចំការបោះឆ្នោតខេត្តបានទទួលលិខិតអញ្ជើញអ្នកដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតផ្លូវការឆ្នាំ2019និងបញ្ជីឈ្មោះអ្នកបោះឆ្នោតដែលបានប្រើប្រាស់ឯកសារចុះឈ្មោះដូចជាអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរប្រភេទ1និងប្រភេទ2ឬឯកសារបញ្ជាក់អត្តសញ្ញាណពីនាយកដ្ឋានគ្រប់គ្រងទិន្នន័យអ្នកបោះឆ្នោតនិងបញ្ជីបោះឆ្នោតដើម្បីបម្រើម្ចាស់ឆ្នោតពីចម្ងាយទាក់ទងនឹងឯកសារចុះឈ្មោះនេះគឺជបបានបង្កើតកម្មវិធីបដូរឯកសារចុះឈ្មោះបោះឆ្នោតដែលផុតសុពលភាពពីចម្ងាយឬអនឡាញសម្រាប់អ្នកដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតផ្លូវការឆ្នាំ2019ពីថ្ងៃទី28ខែសីហាដល់ថ្ងៃទី19ខែតុលាឆ្នាំ2020តាមគេហទំព័រ voterlist.nec.go.kh លេខាធិការដ្ឋានរៀបចំការបោះឆ្នោតខេត្តតាកែវបានបែងចែកនិងដឹកជញ្ជូនសម្ភារៈឯកសារពាក់ព័ន្ធនឹងការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2020ដល់ឃុំសង្កាត់និងភាគីពាក់ព័ន្ធលេខាធិការដ្ឋានរៀបចំការបោះឆ្នោតខេត្តបានសហការយ៉ាងល្អពីអាជ្ញាធរគ្រប់លំដាប់ថ្នាក់និងភាគីពាក់ព័ន្ធទាំងអស់កន្លងមកលេខាធិការដ្ឋានរៀបចំការបោះឆ្នោតខេត្តបានប្រជុំផ្សព្វផ្សាយនីតិវិធីនៃការស្រង់ស្ថិតិប្រជាពលរដ្ឋប៉ាន់ស្មានសម្រាប់ការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2020ដល់អភិបាលខេត្តនិងអធិការក្រុងស្រុកមេឃុំចៅសង្កាត់និងស្មៀនឃុំសង្កាត់នៅតាមរដ្ឋបាលក្រុងស្រុកទូទាំងខេត្តលេខាធិការដ្ឋានរៀបចំការបោះឆ្នោតខេត្តតាកែវបានបើកវគ្គបណ្ដុះបណ្ដាលជូនមន្ត្រីលេខាធិការដ្ឋានអាជ្ញាធរខេត្តកងកម្លាំងប្រដាប់អាវុធទាំង3រួមមាននគរបាលកងរាជអាវុធហត្ថនិងកងយុទ្ធពលខេមរៈភូមិន្ទគណៈបកនយោបាយអង្គការមិនមែនរដ្ឋាភិបាលស្ដីពីការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2020នៅលេខាធិការដ្ឋានរៀបចំការបោះឆ្នោតខេត្តលោកស្រីប្រធានលេខាធិការដ្ឋានរៀបចំការបោះឆ្នោតខេត្តក៏គ្រោងរៀបចំផ្សព្វផ្សាយបញ្ជ្រាបការយល់ដឹងអំពីការបោះឆ្នោតឲ្យកាន់តែបានទូលំទូលាយដល់សិស្សនិស្សិតនិងប្រជាពលរដ្ឋទូទៅនៅតាមបណ្ដាវិទ្យាល័យសកលវិទ្យាល័យនិងទីប្រមូលផ្ដុំក្នុងឃុំសង្កាត់ក្នុងខេត្តនិងបង្កើនជំនឿទុកចិត្តរបស់សាធារណជនមកលើគ.ជ.ប.ឯកឧត្តមស៊ីប៊ុនហុកប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានកោតសរសើរចំពោះលេខាធិការដ្ឋានរៀបចំការបោះឆ្នោតខេត្តតាកែវដែលបានបំពេញការងារយ៉ាងល្អនិងមានកិច្ចសហការជាមួយភាគីពាក់ព័ន្ធនឹងការបោះឆ្នោតទាំងអស់ឯកឧត្តមប្រធានបានមានប្រសាសន៍ថាហេតុអ្វីបានជាឯកឧត្តមត្រូវចុះទូទាំងប្រទេសខ្ញុំចុះមកធ្វើការកែតម្រង់នេះគឺខ្ញុំត្រូវការស្វែងយល់ឲ្យឃើញថាតើគេកំពុងត្រូវការអ្វីនៅតាមលេខាធិការដ្ឋាននៃរាជធានីខេត្តរៀបចំការបោះឆ្នោតនេះធ្វើម៉េចឲ្យមានប្រក្តីភាពនៃការបោះឆ្នោតការងារបច្ចេកទេសយ៉ាងម៉េចហើយតើត្រូវប្រយ័ត្នប្រយែងយ៉ាងម៉េចខ្លះបើទោះបីយើងធ្វើបានហើយប៉ុន្តែចំណុចដែលនៅសេសសល់គឺត្រូវការជួយពីថ្នាក់កណ្ដាលម្លោះហើយថ្នាក់ក្រោមនេះគឺត្រូវខិតខំធ្វើឲ្យបានធ្វើម៉េចឲ្យការបោះឆ្នោតនៅពេលដែលចប់ទៅមានសន្តិភាពនិងស្ថិរភាពស្រុកទេ
ការចុះមកជួបជាមួយមន្ត្រីបោះឆ្នោតផ្ទាល់នេះឯកឧត្តមប្រធានតែងតែផ្ដល់សិទ្ធិភៅដែលចងក្រងប្រសាសឯកឧត្តមស៊ីប៊ុនហុកប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតក្នុងពិធីបញ្ជ្រាបការយល់ដឹងស្ដីពីការបោះឆ្នោតនៅទាំង5ភូមិភាគការចងក្រងនេះគឺជាកិច្ចសន្យាមួយដែលខ្ញុំត្រូវតែធ្វើអ្វីដែលមាននៅក្នុងចក្ខុវិស័យរបស់ខ្ញុំក្នុងសិទ្ធិភៅដែលខ្ញុំបានចែកជូនជាពិសេសក្នុងឱកាសផ្សព្វផ្សាយកាលពីថ្ងៃទី1ខែកញ្ញាថ្មីៗនេះដែលមានការចូលរួមជាភាគីពាក់ព័ន្ធរួមមានតំណាងគណៈបកនយោបាយចំនួន16តំណាងអង្គការមិនមែនរដ្ឋាភិបាលចំនួន21តំណាងអាសាព័ត៌មានចំនួន9អង្គភាពនិងតំណាងក្រសួងស្ថាប័នចំនួន5ខ្ញុំហ៊ានថាខ្ញុំហ៊ានធ្វើហើយធ្វើឲ្យបានល្អក្នុងនាមជាខ្មែរដើម្បីស្ថិរភាពស្រុកទេសរបស់ខ្ញុំបន្ទាប់ពីការបោះឆ្នោតដែលត្រូវទទួលស្គាល់ពីគ្រប់ភាគីជាទីបញ្ចប់នៃដំណើរទស្សនកិច្ចស្វែងយល់នេះឯកឧត្តមប្រធានបានលើកទ្រឹស្ដីរបស់លោកសាមូអែលស្មៃជាជនជាតិអេកូសេដែលងាយចាំ5យ៉ាងការគិតនាំឲ្យចេញជាសកម្មភាពសកម្មភាពច្រើនដងចេញជាទម្លាប់ទម្លាប់ច្រើនដងចេញជាអត្តចរិតអត្តចរិតចេញជាជោគវាសនាហើយក្នុងន័យនេះឯកឧត្តមបានទាញជាហេតុផលថាខ្ញុំចុះមកនេះខ្ញុំមិនមែនមកបោកប្រាស់មន្ត្រីឬនរណាឲ្យដើរផ្លូវខុសទីហើយភាពជោគជ័យរាល់កិច្ចការទាំងឡាយទាំងពួងគឺស្ថិតនៅលើមេដឹកនាំបើមេដឹកនាំល្អគឺល្អហើយហើយមេដឹកនាំអាក្រក់ដោយពលពតនឹងនាំឲ្យមានគ្រោះថ្នាក់ដល់ជាតិនិងមាតុភូមិដូច្នេះខ្ញុំជាមេជាប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតខ្ញុំត្រូវដឹកនាំគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឲ្យបានល្អមានន័យថាគុណិតខ្ញុំគិតល្អវាសនាស្រុកទេសរបស់ខ្ញុំក៏ល្អដែរយុទ្ធនាការនៃការពង្រឹងកោសិកានៃការបោះឆ្នោតនៅភូមិភាគទាំង5នៃរាជធានីខេត្តទាំង25របស់ឯកឧត្តមស៊ីប៊ុនហុកប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានបញ្ចប់ដោយជោគជ័យហើយមន្ត្រីលេខាធិការដ្ឋាននៃរាជធានីខេត្តរៀបចំការបោះឆ្នោតទាំងអស់បានទទួលចំណេះដឹងច្រើនពាក់ព័ន្ធនឹងកិច្ចការបោះឆ្នោតនិងចំណេះដឹងសម្រាប់អភិវឌ្ឍខ្លួនឲ្យរីកចម្រើននិងទទួលបានជោគជ័យក្នុងជីវិតទៀតផងមន្ត្រីបោះឆ្នោតទាំងអស់ក៏បានត្រៀមខ្លួនរួចជាស្រេចផងដែរសម្រាប់ការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតដែលនឹងប្រព្រឹត្តទៅចាប់ពីថ្ងៃទី1ដល់ថ្ងៃទី19ខែតុលាឆ្នាំ2020ខាងមុខនេះចាសសូមអរគុណទស្សនិកជនទាំងអស់ដែលបានយកចិត្តទុកដាក់តាមដានការផ្សាយកម្មវិធីរបស់យើងខ្ញុំតាំងពីដើមរហូតដល់ចប់កម្មវិធីនឹងនាំយកនូវព័ត៌មានថ្មីៗមកជម្រាបជូនជាបន្តទៀតទស្សនិកជនជាទីមេត្រីខណៈនេះកម្មវិធីផ្សាយរបស់ទូរទស្សន៍អនឡាញគ.ជ.ប ក៏បានឈានដល់ទីបញ្ចប់នាងខ្ញុំរួមនឹងសហការីផ្សាយសូមអរគុណនិងសូមជម្រាបលា